លើគេរហូតអូសម្រាប់ពោញាតិញោមស្រីប្រុសនៅក្នុងនិងក្រៅប្រទេសហើយញាតិញោមមើលនេះនៅពេលដែលវាជួបគ្នាត្រូវចាំបាច់ត្រូវលើកដល់ទី1ចូល1ហើយនេះ2មនុស្សចំ2មនុស្សច្រើនហ្នឹងខ្ញុំជិះមកខាងណាវិញខ្ញុំបាត់ដំបងគុនបាត់ដំបងនៅខាងណាខាងនេះតាខាងរោងចក្ររោងចក្រអនៅខាងរោងចក្រណាហើយកូនមុនណាវិញបាទនៅបាត់ដំបងណាវត្តកំផែងយើងអើយចឹងមុនតាណាវិញនេះទៅនឹងទៅដល់ណាជាមើលពួកលេងជាប់រហូតពួកនឹងតិចអស់ហួសពួកខ្លួននេះខ្ញុំណាពួកនឹងទីកន្លែងវាលគុនកន្លែងស្ពានគេហ្នឹងអូហ្នឹងកន្លែងស្ពានគុនអូបាញ់នៅក្រោយហ៎អូខេហ្នឹងហើយញាតិញោមហើយនៅពេលដែលជាប់ស្ទះហ្នឹងគឺថាត្រូវលើកមួយប៉ិននៅតាមនេះវាអាកាសធាតុវាល្អញោមអាកាសធាតុល្អអូខេទៅទៀតហើយហើយអានេះមិនដឹងថាជាវីដេអូទីប្រហែលទេញាតិញោមអីមិនដឹងថាជាវីដេអូទីប្រមាណទេដែលបានព្យាយាមអាប់ឡូតបន្តរហូតដើម្បីឲ្យញោមបានឃើញនៅវីដេអូឃ្លីបក៏ដូចជាទស្សនាស្រូវវាស្រូវមកធំធេងនៅទីនេះហើយមានប្រាំងគេជន់ដែរណាមានអត់ប្រាំងអីមិនអូប្រេមិតហើយមិនលេងលេងទេណាហ៎អូខេបាល់ហើយទៅអូយើងចាំទៅវិញលើក្រៅគេលើលោតហើយបាត់ទៅទៅទៅមកវិញអត់មកបានទេមកទៅទៅឲ្យយើងដល់ទៅទៅទៅមកហើយឡើងមកអូតោះមកវិញអាយដូចទូងក៏ដល់អូស្រាយទៅវិញទៅទៅបងអូនចាស់វិញទៅគេយើងមកដល់ភូមិបាទភូមិរងរឿងភូមិរងរឿងអូអាពេលឲ្យខ្មៅដាក់តិចបងអូនចាស់វិញទៅជួកែលជួនាគេជួកែលកែលអូយបើទៅផុតហ្នឹងគេគិតផ្សេងយ៉ាងគូរុកគេចាបាទគេឲ្យខ្មៅៗទៅស្បោកគេមកយើងទៅវិញជាហ្នឹងអាដាលទេដូអត់ដូទេលើចុះឲ្យអូខេសម្រាប់ប៉ោះញោមឥឡូវមកដល់ស្រុកភូមិគេគេហៅភូមិរងរឿងភូមិអីហ្នឹងនៅទីនេះហើយមានញាតិញោមគាត់លក់របស់របរលក់អីគ្រប់សពញាតិញោមអ
បានលបងលោកនាំផ្លូវជក់ណាទេជក់ណាចាំមើលទៅអាឡងអូច្រើនមែនតើខណ្ឌដាក់អត់បិជើនេះចុកមកមានតែមុខទៀតប្រូគេតែមុខទៀតតាមតិចទៀតបើអត់ថែមលុយទេវាមិនមានថែមទៀតមកឃ្លេទៀតមុខថែមទឹកតែមុខថែមទឹកទៀតឡើយថែមទឹកចាំថែមឡើងអូចាឡៅទៅណាដងកាមេរ៉ាតងលីសាយមិនក៏តោដែរអង្គរ TV អង្គរ TV ញូទៀតដាក់ភ្លេងញូទៀតអឺឥឡូវវាចង់ខ្សោយស្រែកទៅអស់មានថយទៀតជាមួយនឹងលោក